ប្រដេញផ្ដាស់ឲ្យសុខ
จะสมองปรอกลจูนมุมชวบปิ้งสมงัดก้มเอาบัดบองปีอารมณ์จิ้งจีนด่านบองขัดคอมปรังสันสมติ้งจูนจอร์ไนจิ้งจีนชวบปิ้งเปียงจูจัดเมบาสมเอาลูกเมตาสัพพตาวเตวะในกายยาวสมังทานในทานเนี่ยสมอกกายกรุปอรูปโลกใสผิวกิจโยตรงในออกงานลูกจงเตียงในขนมออกคาเฟ่นี่กรงตัวดนตรีประเพณีประจำในมันตีวาตะทอนในจัดสลับไข่ยึดบงนำยึดกันยงสมรมอกกายสมทางไตอภิโตปีสองแม่อรูปโลกใสในนิจญาณในผิวกิจโยตรงออกกลายกล้องดนตรีประเพณีชาวบ้านสมัยก็ให้ลูกลูกเปลี่ยนเป็นอัครามิรุตได้เหมือนกูกับใบกระองโตดนตรีเยอะที่ย่อมเมียกาอุปทองกองโตปีแอฟัมประจันหนึ่งลูกจุ่มผิวนักน้องอากาศปีนี้กลายกล้องดนตรีเยอะที่ย่อมสมัยก็ให้ลูกลูกเปลี่ยนเป็นตุ๊กพี่ตุ๊กนิมตุ๊กหลอดจวบแค่นากะอึบมาบุจีดเจสรีกระมมสบายใจนะเนียงบางต้องปิ้งเกตยุ่งมังฟังมาไอปีปีเรื่องวัดสาชอบดวงจัดปีอังกีอ้อยกูสวามไม่นังเทียรีสาดยางแน่บานเอาจากตุ่มเลือดนมจำในดังดังรูปใสจะกู้ยาสนาเมียนเลือดจมนูนจูนบรรดาการเมียนสองนั้นจะไม่เมียงไปกันฉะนั้นปีนี้บรรดาเมียนสองนั้นเลยนั่งทำไมโดยขยงจ้ะสมานเซ็กซี่สไตล์ปั้นประสบเพิ่มมกผู้มอดลึกบางละออชีพไปใส่ฝักชีพไปใส่คางคนกำลังนั่งเนี้ยกำดอคนกำลังตัวไปปรังไตยังงาก่อนนั่งจะปรับกระไดอีสมานปรังไตเหมือนเต้นนะนั่งออคนทั้งไงนั่นคือจะทั้งไงสไลซุ่มสไลจังกัดให้เนียงเต้ทีดามากกว่าเก้ทีนี้มาถบเลยสันเออเต้ทีดาวนายสรองกันยานนายทุ่งละอ่อนสมัยเจนมาเอ้ยจุ๊บเต้ทีดากันยาสุขเต้ทีดากันยาสุขเ
គឺជាថ្ងៃមង្គលដ៏ល្អជាពិសេសលោកផល្លាមហាសម្បត្តិទាំង4លោកបានដុតធូបដុតទៀនប្រឹងដល់សក្កៈដឹងណោណាអូយបែរនឹងចាបងសូមរំលឹកគុណដល់សក្កៈទេវរាជាស្ដេចទេវតាបើតបច្ចកណាឲ្យឃើញគូប្រេងនេះដូចអូយបងអើយថាពន្លឺពេកអូយបងឲ្យបងរីឯកូនកំឡោះទៀតបងឲ្យបញ្ជួយអូនសអូយចឹងឯងបងបញ្ជួយស្រីដេញនឹងចាពីដើមនិយាយចឹងបានបើកទ្វារហ្វឹកហេងហេងចូលក្រុមអូគាត់នៅថាបើកទ្វារក៏ភ្ញាក់ឯណាអូយគឺជាអត្តមភិរិយារបស់លោកប្រុសណែនេះនេះនេះមិនមើលហ្នឹងឯងយ៉ាងម៉េចលោកប្រុសហ្នឹងចាក់បញ្ជួយទៅតាមម៉ាក់អូឃើញហើយអ្នកទេវតាមិនបានស្គាល់កូនកឡោះកូនកំងគាត់ចង់ដើរបានដល់កូនប្រុសហ្នឹងឈ្មោះដាវហុងផេងហ៎ដៅហុងផេងបងអូសរេតាវរយមកហ្នឹងចាហ្នឹងហើយចុងឯងឈ្មោះកូនក្រមុំវិញឈ្មោះហៅថាមឿនស៊ីមឿនស៊ីវម៉ៃអូហេហើយចុះទៅធីតាគូចុះមកពីឆ្នាំណាខែណាបានស្គាល់ពូកូនក្រមុំហ្មងនេះហើយក៏ទៅពេលគេពីអ្នកនេះសាកសមគ្នាណាបងណាល្អណាស់ចាបងឯងល្អណាស់អាយុប៉ុន្មានហើយក្មួយ13មួយប្រុសអាយុប៉ុន្មាន13កូនក្រមុំរៀងធំអាយុរៀងប្អូនណាងរីឯតបងដូចជាគ្រូសាទី1ណាងចិញ្ចើមឡើងខ្វងខ្វងចាចូលមកឡើងស្រួយស្រួយចារីឯផ្នែកខ្មៅយងខ្មៅសំអាងគេគូឲ្យណាងហើយបងបងមកឡើងក្រហមដូចសេសារកាហើយគេហៅថាបបេងាត់ស្ដាងប្រកាយវោហាវិចាម្ដងម្ដងញាតិមិត្តអូនបងតែងតែរកអានរាក់ទាក់ទៅទីកន្លែងណាអូនចានាងខៃរីឯចកែនឹងស្ដោចកែមកក្រាបដូចកែខ្ញុំដែរហើយត្រូវគ្នាតបងឯងដូចកែអ៊ីដែរកូនកឡាប៉ាម៉ាអើយខ្ញុំខានញ៉ាំបាយហេវវឹងមកអូយម៉ែណែកូនកំងម៉ែណោះចាក៏ប៉ុន្តែគេហៅថាធម្មជាតិពិតពិតទោះបីមិនសម្រោគទោះបីមិនស្រោក៏នៅតែស្អាតស្អាតដដែលណាស់ណាស់ទីគាត់ថាធម្មជាតិអូនដូចគ្មានកាត់ទៅប៉ាបន្តិចណាស់ដូចម៉ាក់ទេប៉ុតណឹងឯងដូចម៉ាក់ហើយអូនឯងដឹងការដូចទៅម៉ាក់ហ្នឹងមូលហេតុអីហ្នឹងអញ្ចឹងដល់ពេលមានប៉ុតណាគឺប៉ុតហ្នឹងកាត់ទៅតាមម៉ាក់ហើយណាស់តោះតែម៉ាក់អង្គអត់សូវស្រឡាញ់បានកាត់មកតាមប៉ាខ្លះអូអាឡូវអូនឯងមើលខាងកូនកន្លោះចាយចាំមិនអូនឯងថាដូចពីណាដូចប៉ាដូចប៉ាណាតែជាខុសគ្នាចំណែកស្នាមញញឹមចាស្នាមញញឹមម៉ាក់ហើយនឹងកូនដូចគ្នាដូចគ្នាតែបើស្អីស្អីដូចប៉ាទាំងអស់អូបើមិនដកមិនប្រុសដូចគ្នាអើយចាំបែនចង់និយាយពីរឿងប្រុសទេតាំងពីតម្រងមុខស្វាច់ឈាមហ្នឹងកាត់ទៅប៉ាកាត់មកម៉ាក់ហ្នឹងគឺស្នាមញញឹមមួយគាត់ចាហ្នឹងអូនឯងឃើញហ៎ហើយមើលអាតុករុងនឹងតាមកជួយចេញទៀតមិនអស់ចិត្តទេជូន20000ដុល្លារហើយមកជួយចេញជួយចេញទៀតនឹងបានថាតឡងពុតប្រគាត់នឹងអាតន្ត្រីសម័យលីសុយខៀងជុកក្រៅ1000ចាមកតាមជួយចេញគឺមកឲ្យទៀតចាចង់ភើមកឲ្យតុកមិនសុខចិត្តទេតហៅមកឲ្យតឡងទៀតនឹងនឹងកុំរស់រោតឡងណាបានចាអញ្ចឹងបងខាងស្រីមិនចាប់បាច់ភ័យអានឹងវាវេចំហាន់ដល់ដល់វិញណាងាគាត់វេចគាត់វេមកវិញណាងាយមិនធម្មតាតែបងគ្រាន់តែឡើងទៅវេអត់ទៅអត់ជួភ្លេងខ្មែរចេញទៅលេងនៅកំពង់សោមបាត់ថ្ងៃហ្នឹងវេតាមវិញចាខ្ញុំលឺបងប្រុសហ្នឹងនិយាយជាមួយនាងហ្នឹងចាចាណាចាយឥឡូវខ្ញុំទៅមិនទាន់ទេខ្ញុំវេតើជូនស្ដាប់មិនយល់ទឹកថ្លៃវិញណា3000ម៉ែលទឹកច្រឡំទឹកនាងហ្នឹងចាញ់ឲ្យបងមែនទេទឹកវិញហ្នឹងហើយតិចបងចាហើយបើសិនឧទាហរណ៍ថាគេដាក់រុយហើយគេដាក់រុយហើយហើយឧទាហរណ៍ថាអត់ទេអហ្នឹងគេអត់ដាក់ឲ្យគាត់ថាក៏អត់មានលុយរាយទេនាងហើយនាងចាហ្នឹងហើយចាអរគុណលោកប្រុសលោកស្រីដែលបានវេលុយហើយខាងខ្ញុំចេញទឹកទៀតបាយហើយអ្នកផ្សារមិនចេះហឺហាអូនឯងមើលសម្ពោះភ្នត់ចាគេពិសេសអ្នកម៉ាឃើញទេចាហ្នឹងហើយមើលគួរសាំចឹកយូរនេះនេះនេះសេរីពីដៃបងប្រុសហើយជំរាបសួរទីអីមានសួរជំរាបសួរម៉ាជំរាបសួរម៉ាជំរាបសួរកង់មានសួរកង់ជំរាបសួរឡាយទឺជំរាបសួរឡាយអើយវាល្អណាជំរាបសួរអីចាអូយបបោមាត់អីឡាក្រហមអូយតែឆាប់ពីដ
ើមកសំបីទៅឆ្លងមានគ្រូសាស្ត្រខ្លះកូនស្រឡាញ់គ្នាតែត្រឡប់មកត្រូវគ្នាចាក៏ប៉ុន្តែគឺញ៉ែលោកប្រុសលោកស្រីខាងនំនៅមានលោកតាខាងនេះចុះស្រឡាញ់គ្នាចាអាណាគាត់ល្អទៅវើល្អក្របពូជល្អដុះមកពីពូជល្អចាហ្នឹងហើយចាទៀតសុខជនមកហើយទៀត78ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មី78ឬ79ឆ្នាំ78ឆ្នាំថ្មីឆ្នាំនោះតែម្ដងមកណាអាបីលេខចេញឯងហ្នឹងយំសួរគាត់មកគាត់មានអាបីលេខចាចាជំរាបសួរកងខាងណែសិនចាអូយមើលកងចិត្ត3ប្រហែលកង3ចិត្ត3នៅរឹងមាំឯកងណោះចាខ្សែជាងយ៉ាត្រីបចាត្រីបប៉ុនកង់នេះនៅរឹងចានៅរឹងមាំឯកងណោះអូយចា51បងនេះថាអាយុ51ហ្នឹងណា173មែនទេចាហ្នឹងហើយអត់ឆ្នាំមុនចង់ទៅសលឹងមើលឯនេះឆ្វេងឯងមកបងតបោកាត់ខ្សែហើយណាបរាងបងណាំហេណាំបងណាំអីគេបងណាំបងណាំបងណាំមកហាយបាបងណាំអូ45ហ៎55អូ45 45ចឹងលោកប្រុស45ណាស់គឺ45ស្រីជាម្ចាស់រោងចក្រស្រាកម្ពុជាដ៏ធំស្រាទៀតកម្ពុជាណាងៃនៅលើប្រទេសកម្ពុជាណាងៃហើយចំណាយបងប្រុសជាកម្មករនៅរោងចក្រស្រាកម្ពុជាចុះបើសិនជារោងចក្រស្រាកម្ពុជាបាត់លោកប្រុសទៅរោងចក្រថ្មីអត់អើយអស់កន្លែងការងារអស់ស៊ីផ្សេងដែលនៅតែនៅធ្វើអីទៀតចុះឲ្យកម្មករទៅរោងចក្រថ្មីអត់អ្នកស្រីឲ្យអីយ៉ាអីចិត្តតលីអីម៉េះអត់ព្រមជួចជុលប្រើណាណាប៉ុន្តែឲ្យនឹងឲ្យនឹងយ៉ាងម៉េចបងមិនមែនចឹងតឡងខាងស្រីខាងប្រុសចិត្តខុសចិត្តមើលសិនហ្នឹងចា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 ណាបងស្រឡាញ់តែអូនម្នាក់បើមានពីរអ្នកបងលាក់ទុកមួយខូចទៀតចាំមើលបងសួរចាអ្នកកុំកោសឹកទៅអ្នកចេះដឹងហ្នឹងចាជួចមួយខាងណាទៀតសួរនៅក្រុងសួរតែអីឃុំអីស្រុកអីខេត្តបូកគុំស្រុកអីស្រុកបូកគុំភូមិអីភូមិសួរភូមិសួរបាយចាំហើយចាំមានមុខរបរអាជីពកាន់ការងារខាងអី